ទស្សនិកជនជាទីគោរពយើងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃសុក្រសប្ដាហ៍នេះបានបញ្ជាក់ឲ្យដឹងថាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានឹងចូលរួមកិច្ចប្រជុំកម្ពុជាលើកទី 2នៃភាពជាដៃគូសម្រាប់អភិវឌ្ឍបៃតងនិងគោលដៅសកលឆ្នាំ 2030នាថ្ងៃទី 31ខែឧសភាឆ្នាំ 2026នៅទីក្រុងសេអ៊ូ
រដ្ឋកូរ៉េសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងអញ្ជើញចូលរួមកិច្ចប្រជុំកម្ពុជាលើកទី2នៃភាពជាដៃគូសម្រាប់ការអភិវឌ្ឍបៃតងនិងគោលដៅសកលឆ្នាំ2030ឬ P4G ដែលនឹងប្រព្រឹត្តទៅតាមប្រព័ន្ធវីដេអូនៅថ្ងៃទី31ខែឧសភាឆ្នាំ2021នៅទីក្រុងសេអ៊ូលសាធារណរដ្ឋកូរ៉េនេះបាទតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៅថ្ងៃទី28ខែឧសភាឆ្នាំ2021ដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានក្រុមមូលបត្រការស្ដារបៃតងឡើងវិញប្រកបដោយបរិយាប័ន្នដើម្បីសម្រេចបាននៅអព្យាក្រឹតភាពកាបូនក្នុងកិច្ចប្រជុំនេះសម្តេចតេជោនាយករដ្ឋមន្ត្រីនឹងថ្លែងសន្ទរកថាលើប្រធានបទការស្ដារបៃតងឡើងវិញប្រកបដោយបរិយាប័ន្នពីជំងឺឆ្លង COVID-19 នៅក្នុងសម័យប្រជុំកិច្ចសន្ទនារបស់ថ្នាក់ដឹកនាំដោយផ្ដោតទៅលើទិដ្ឋភាពសំខាន់ៗមួយចំនួនរួមមាន 1. ភាពចាំបាច់ក្នុងការកែសម្រួលគោលនយោបាយនិងធនធានដើម្បីអាចជំនះដោយជោគជ័យលើជំងឺរាតត្បាត COVID-19ផលប៉ះពាល់អវិជ្ជមាននៃការប្រែប្រួលអាកាសធាតុទៅលើសន្តិសុខនិងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គម 3. សារៈសំខាន់នៃការស្ដារបៃតងឡើងវិញសម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពសម្តេចតេជោក៏នឹងចែករំលែកអនុសាសន៍ប្រកបដោយអត្ថន័យទូលំទូលាយនិងប្រកាសដល់កិច្ចប្រជុំកម្ពុជាផងដែរសម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពនិងភាពធន់ក្រោយវិបត្តិជំងឺ COVID-19គូកាត់សម្គាល់ថា P4G ជាគំនិតផ្ដួចផ្ដើមសកលដែលត្រូវបានដាក់ដំណើរការនៅឆ្នាំ2017គំនិតផ្ដួចផ្ដើមនេះគឺជាវេទិកាពហុភាគីសម្រាប់រដ្ឋាភិបាលវិស័យធុរកិច្ចនិងអង្គការសង្គមស៊ីវិលធ្វើការរួមគ្នាដើម្បីឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុនិងសម្រេចបានគោលដៅអភិវឌ្ឍប្រកបដោយចីរភាពតាមរយៈការផ្ដល់នូវដំណោះស្រាយប្រកបដោយនវានុវត្តន៍កិច្ចប្រជុំកម្ពុជា P4G លើកទី2នៅទីក្រុងសេអ៊ូលនឹងផ្ដល់ឱកាសដល់សហគមន៍អន្តរជាតិអាចបង្ហាញការបដិញ្ញាចិត្តរួមគ្នាក្នុងការកសាងពិភពលោកដែលល្អប្រសើរនិងកាន់តែបៃតងឡើងក្រោយវិបត្តិ COVID-19 កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ